មួយកេះចង់ដឹងត្រូវរង្វាន់ដូចគេនិយាយអត់ឥឡូវមួយកេះនេះសាក់កោះមើលចង់ដឹងត្រូវបានប៉ុន្មានកំប៉ុងអូ1ដុល្លារ1ដុល្លារ អញអញចេក អូ5ដុល្លារ អញចេក ចេកចេកអាហ្នឹងដាក់ម្ដងចោលចេកបោះចោល នេះអូអានេះ6ដុល្លារ អញត្រូវច្រើនមែន ចឹងនេះអត់ទេ អញក៏ត្រូវ អានេះ6ដុល្លារ អាណា អានេះ9ដុល្លារ ត្រូវត្រូវអា អានេះ1ដុល្លារ ដុល្លារទៀត អានេះ1ដុល្លារនេះនេះមុខអ្នកកោះអានេះ1ដុល្លារ ស្ដាច់ផាត់អី អានេះម៉ែខ្ញុំអ្នកធ្វើការផឹកផ្ទាល់អានេះ1 1ដុល្លារនេះ1ដុល្លារទៀតអូសិតតែ1ដុល្លារមានមួយកំប៉ុងទេសិតតែដុល្លារ1ដុល្លារទៀតអូអានេះ9ដុល្លារ ដៃអញហែងរហូត អូអានេះ9ដុល្លារទៀតអូ9ដុល្លារដូចជា3ឯង រន់ច្រើនណាស់ 1ដុល្លារ អត់មានកំប៉ុងទៅដុល្លារ ទៀត 1ដុល្លារ5ដុល្លារទៀត5ដុល្លារ1ដុល្លារទៀត ពីព្រីអត់គេឲ្យ អានេះ1ដុល្លារទៀតអូអត់មានមកកំប៉ុងទេសុទ្ធតែដុល្លារទាំងអស់អានេះចេបថត6ដុល្លារអានេះ3ដុល្លារអឺអត់មានមកកំប៉ុងទេគឺដុល្លារទាំងអស់អានេះ1ដុល្លារទៀតសិតអស់ហើយនៅសល់ពីរកំប៉ុងទៀតចា1ដុល្លារទៀត ដុល្លារទៀត 1ដុល្លារឥឡូវយើងសរុបកវលមើលសិន